ានទឹកសមុទ្របាទកលាងទឹកចាប់ហ្នឹងបាទនៅ slider ទៀតគឺថាមិនតែណាបងប្អូនអានិយាយទៅតោះមកគ្រឿងហ្នឹងណាចង់បានឆាប់ចង់ហើយបាទតាមតែលេខ5មកបាទណាលោកតែបាទមកនេះបាទតាមតែណាបាទមានកម្ដៅពូឲ្យមួយទៀតស្រាច់ហ្មងប្រហែលអាចកំពុងអាចកោបានណាបាទ